ស្លាប់អីលើអព្រានសនន្តោ
ចាលេលៀងអើយអើយ7ថ្ងៃណាហើយដល់ពៅអើយហើយប្រាប់បានអើយដាំការាំងអើយជ្រៅអើយຕົកតោះអាស្រូវអើយយ៉ាងគ្មានទេថាបើបងអើយផ្លុកដល់ស្រីសុំកាត់ណាឡៃណាមេស្នាខ្លួនបងស្លាប់ម៉ែចង់អត់ថាទេឲ្យតាបានត្រាស់អើយជាព្រះពុទ្ធណែហោសូមអនុមោទនីនាងដាក់អម្រែកអាចពុំលុងចោមយំតទៅក្រៅសាលាពុំឃើញបុត្រត្រីនឹងបុត្រាហើយត្រង់ហៅថាងហៅបុត្រណែម្ដាយហៅសពថ្ងៃមកដៃមកអំពីព្រៃឃើញបុតថ្លើមថ្លៃក្រនរសាយទួបីកើតតងអបសកកាយម្ដាយក្រនអើយរសាយអើយតងតាច់ញើយរាយអើយលាទៅឆ្ងាយហើយលែងវិលឡើងវិញលាភូមិលាស្រុកអើយ
ព្រឹកព្រៃលាញាប្រស្រីទាំងផនបងលាដីលេបទាំងដារស់នៅលាបហូប្លៅដែលធ្លាប់មកដើរលាកក្របីឯដែលធ្លាប់ប្រើលាវៃលាលែងដាំងស្ដាយអើយសែនស្ដាយកាយវងវែងផ្លេចខ្លួនពីក្មេងធ្លាក់ដល់ឡាយចាស់មិនតន់ធ្វើបន់អីគុណអ្វីខ្លាំងស្រាប់តែបដោប្លាំងកាយស្ដោកស្ដឹងមកាច់